បាទសូឡូមនកាយគោរពជំរាបសួរបាទលោកយាយលោកតាបងប្អូនពុកម៉ែមីមីទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រូវឆ្នោតយូលេខធំបាទសម្រាប់ថ្ងៃទី3ខែមករាឆ្នាំ2026បាទបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏បានធ្វើការរៀបចំនិងធ្វើការសម្រាប់សម្រាំងនៅតម្រូវលេខឆ្នោតយួនបាទសម្រាប់យកមកធ្វើការចែកជូនទៅកាន់លោកយាយលោកតាបងប្អូនដែលនិយមលេងទាំងអស់គ្នាសម្រាប់កំសាន្តអញ្ចឹងបងប្អូនក៏កុំភ្លេចជួយចុច follow page ចុច like ចុច share ទាំងអស់គ្នាដើម្បីទទួលបាននូវលាភសំណាងបាទត្រូវឆ្នោតទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី3ខែមករានេះបាទសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីបាទបងប្អូនពុកម៉ែមីមីទាំងអស់គ្នាបាទសូមលេង779គុណបាទ779គុណមួយគ្រាប់មួយគ្រាប់ទៀតសូមលេង457គុណបាទហើយនឹងមួយគ្រាប់ទៀតគឺយើងនិយាយយើងលេង237គុណបាទអញ្ចឹងបីគ្រាប់នេះគឺជាតម្រុយលេខសម្រាប់ម៉ោង4កន្លះម៉ោង1កន្លះហើយសម្រាប់បងប្អូនពុកម៉ែមីមីដែលចង់បានលេខពិសេសម៉ោង4កន្លះឆ្នោតយន្តចាស់បាទគឺយើងមានលេខធំមួយគ្រាប់បាទឲ្យបងប្អូនយកទៅធ្វើការផ្សងសំណាងបាទហើយសូមបញ្ជាក់គឺលេខហ្នឹងគឺតម្រូវឲ្យបងប្អូនធ្វើការគុណលេខហើយលេខទាំង4ប៉ុស្តិ៍សេវាត្រឹមតែ120,000រៀលទេបាទបាទហើយបញ្ជាក់មួយទៀតគឺឆ្នោតចេញចំហើយទៅយកសេវាតាមក្រោយអញ្ចឹងបងប្អូនដែលចង់បានលេខកុំភ្លេចធ្វើការ chat ចូលប្រអប់សារទាំងអស់គ្នាមក6កន្លះយើងយក023បាទ023គុណមួយគ្រាប់ទៀតគឺបងប្អូនសូមលេង589និងមួយគ្រាប់ចុងក្រោយគឺអ្នកទាំងអស់គ្នាសូមលេង602គុណបាទអញ្ចឹងទាំងនេះគឺជាតម្រុយសម្រាប់ឆ្នោតយួនបាទសម្រាប់ថ្ងៃទី3ខែ1បាទអញ្ចឹងបងប្អូនពុកម៉ែមីងកុំភ្លេចអ្នកដែលចង់បានលេខល្អសូមធ្វើការ chat ចូល page ទាំងអស់គ្នាអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។